ជំរាបសួរទូរទស្សន៍សិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយកទីទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនេះថ្ងៃនេះកម្មវិធីរបស់យើងខ្ញុំសូមនាំមកជូនទូរទស្សន៍សិកជននិមិត្តការព័ត៌មានសំខាន់ៗដូចតទៅ 1. បទយកាស្ដីអំពីក្រសួងការងារបានផ្ដល់វគ្គបណ្ដុំបណ្ដាជំនាញទន់សម្រាប់កម្មករនិយោជិតនៅតាមបណ្ដារោងចក្រ 2. ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមអញ្ជើញទូរទស្សន៍សិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅ រាជរដ្ឋាភិបាលកម្ពុជានីតិកាលទី 5 បានបន្តអនុវត្តនូវគោលនយោបាយអភិវឌ្ឍលើវិស័យការងារនិងយុវជនដោយមានចែងយ៉ាងច្បាស់ក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី 3 តាមរយៈគោលនយោបាយយុទ្ធសាស្ត្រខាងលើនេះរាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងលើកិច្ចការចម្បងចម្បងដូចជារៀបចំនិងអនុវត្តគោលនយោបាយជាតិស្តីពីមុខរបរនឹងការងារពង្រឹងយន្តការវេទិកាការងារពង្រីកការផ្តល់សេវារកការងារនិងផ្សព្វផ្សាយព័ត៌មានអំពីឱកាសការងារក្នុងនិងក្រៅប្រទេសជាដើម រីឯការបំពាក់បំពន់ចំណេះដឹងជំនាញទន់ពិតជាមានសារៈសំខាន់សម្រាប់កម្មករនិយោជិតដើម្បីបំពេញបន្ថែមទៅនឹងជំនាញបច្ចេកទេសដែលពួកគេកំពុងបំពេញការងារនិងជួយបង្កើនផលិតភាពការងារព្រមទាំងការបំពេញការងារជាក្រុមជាពិសេសនោះជួយឲ្យជីវិតនិងការរស់នៅរបស់ពលរដ្ឋកាន់តែមានភាពល្អប្រសើរ ដើម្បីផ្តល់ភាពងាយស្រួលដល់កម្មករនិយោជិតដែលមិនទាន់យល់ច្បាស់អំពីជំនាញទន់និងប្រសិទ្ធភាពផលិតភាពការងារព្រមទាំងសវត្ថិភាពក្នុងការបំពេញការងារទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានរៀបចំនូវវគ្គបណ្ដុះបណ្ដាលជំនាញទន់មួយនៅក្រុមហ៊ុន Thai Easy International ដោយមានការចូលរួមបង្ហាត់បង្រៀនពីគ្រូឧទ្ទេសដែលមានជំនាញច្បាស់លាស់ក្នុងការចែកចាយចំណេះដឹងនិងការចូលរួមពីកម្មករនិយោជិតជាច្រើន
Cho thuê ca pro đá nơi ta mở rung chạy nên mình ở đó mở sở bài chất lăng mình tên hay có mình ở đó mùi thay ri rõ thay việc bao dương có đôi chìa xung ca nghi nế thuê riêng cho mình miên vẹp đá này lăng nông ca dương chất tục đạn từ đó bom phôn cầm con dấu chất dương hay có đôi chìa bom phôn ở bài thay nơi bê để bom phôn cầm con dấu chất dương quạt ban đặt tua chùm này đơn thằng ngon nâng hái cứ quạt ai vô tập sắp sai từ đó bom phôn được có sạch nhiệt bọc quạt nơi tam kia than được ở tam khung than to tiên bất chấp bài chất khăn mình tên chung ban thuê ca bộ phận đá phục quát bèo pon chụp bụi nâng ca để xa nà máy nâng vị thiên ca này ca ca pia chụp bụi cô bị đọc bẩm buồn bèo pon chụp bụi nâng ca bộ phận đá này đã trong rồng băng thẻ nơi bây giờ phục quát ban được thuê ca bộ phận đá này hái cứ quát nâng pia là biết này ca thuê ca nà máy luôn ai cả liền đây là biết mấy ca bèo ma là biết mấy ca ca pia là biết mấy nâng pia na để phục quát tới từ rô ca bác sa dục bó nâng đó sửa qua chui pi khang ra thay bá đôi chân hang có xung phá bá rước gọi xuống càng nghĩa là bên này được gọi miền pành hà bẹ con chùm muối nướng pành hà cùng với đồng buồn đi bạn số mình chạy thả cá sặc sá vẹ bằng đồ bằng đàn ní miền rồi dẹp phèn pì thay đàn miền mê riêng đôi chí chùm đi nịch ca tùm đẹp tùm nón nâng xa lập bạc nịch ca trò chá cá bóng pinh càng nghi chỉ cống mua lực than chứ bạp sẽ đầy phì càng nghĩa nịch tệ vị thị đó sẽ lấy vị việt càng nghĩa xếp chứ mua lực than rồi bọc cam mà còn được chất ảnh thạm bà giói bó xó xó dù vọt tập hiếp nâng số cập hiếp càng nghĩa OSX nâng vị thiên nâng cá bóng ca chùm ngư COVID-19 đặt lời tin mui ban riêng nhưng làm tha sờ bài chặt về đại công tác nghiên cho mau riêng chân tới làm bài bom ôn qua tua chân này đằng xem xem thì định rồi thay bài đấy chẳng là bỏ chân tới có áo con đo phụ qua đài để ban cho mau riêng phụ nhôm từng áo này ban vô đằng thì chân này đằng xem xem cái chẳng là bỏ cả bị muốn nhưng mà đại thọ ban riêng thì ta đo về cả xuống ca nghe còn cho mau bom riêng tua chân tới nhôm miền ca vô đằng tràn vì bắp ca nghe tràn chẳng hạn và nhôm xôm này nó còn đó là cái xuông ca nghe những cái rót thập ba đây có cho màu bằng hạt còn riêng đó là bom phun dương cam co thằng ngọc nên là không ổn chặn thay gì đi
ាស្រ័យហេតុនេះដើម្បីទទួលបានការបណ្ដុះបណ្ដាលអំពីជំនាញជនសិស្សនិស្សិតនិងអ្នកស្វែងរកការងារទាំងអស់អាចទំនាក់ទំនងផ្ទាល់មកទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 78 66 55ឬគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារ www.nea.gov.kh និងទំព័រ Facebook NEA ខ្មែរដូចងាយស្រួលតែទីនេះនាងខ្ញុំសូមជម្រាបជូនព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនាសប្តាហ៍នេះក្រុមហ៊ុន Aeon Cambodia Co Ltd បានបើកដំណើរការនៅក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ2014មកនោះនាពេលបច្ចុប្បន្នក្រុមហ៊ុនត្រូវការជ្រើសរើសបុគ្គលិកទាំងពីរភេទជាច្រើនអ្នកដោយខាងក្រោមលក្ខខណ្ឌនៃការជ្រើសរើសរៀនចប់ថ្នាក់ទី12ឬកំពុងរៀននៅមហាវិទ្យាល័យមានអាយុចាប់ពី18ឆ្នាំឡើងទៅមានភាពស្មោះត្រង់អំណត់រួសរាយរាក់ទាក់រហ័សរហួនចូលចិត្តខាងទំនាក់ទំនងជាមួយអតិថិជនមានឆន្ទៈនៅក្នុងការអភិវឌ្ឍខ្លួនក្រុមហ៊ុននឹងផ្ដល់ជូននៅការបណ្ដុះបណ្ដាលមុនពេលចូលបម្រើការងារប្រាក់ខែសមរម្យប្រាក់លើកទឹកចិត្តប្រចាំខែការធានារ៉ាប់រងក្នុងម៉ោងការងារមានផ្ដល់ជូនអាហារមួយពេលនិងអត្ថប្រយោជន៍ផ្សេងៗជាច្រើនបន្ថែមទៀតបបេកជនបៃខានារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 78 66 55លើសពីនេះនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនៅដំណឹងជ្រើសរើសបុគ្គលិកជាច្រើនប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ077-23-23-78ខេត្តសៀមរាបទូរស័ព្ទលេខ016-53-66-55ខេត្តបាត់ដំបងទូរស័ព្ទលេខ016-92-66-55ខេត្តកំពតទូរស័ព្ទលេខ016-50-66-55ខេត្តស្វាយរៀងទូរស័ព្ទលេខ016-64-66-55ខេត្តកំពង់ចាមទូរស័ព្ទលេខ016-65-66-55ខេត្តតាកែវទូរស័ព្ទលេខ016-67-66-55ខេត្តព្រៃវែងទូរស័ព្ទលេខ081-78-66-55ខេត្តកំពង់ធំទូរស័ព្ទលេខ016-83-66-55ខេត្តបន្ទាយមានជ័យទូរស័ព្ទលេខ016-32-66-55ខេត្តព្រះសីហនុទូរស័ព្ទលេខ081-85-66-55ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh នឹងគេហទំព័ររបស់អង្គភាពព័រមីននិងព្រឹត្តិការណ៍រហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.kh ផងដែរនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនេតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងវិលមកជួបទូរទស្សនិកជននៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្តាហ៍នេះសូមអរគុណសូមគោរពលាមិនតូចចិត្តទេ